បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាំអារម្មណ៍បងប្អូនមកមើលសួនបន្លែខ្ញុំតិចណាឥឡូវចាប់ផ្ដើមឲ្យផលហើយបងប្អូនអើយហើយល្អល្អមែនតើហើយអឺជាមួយនឹងការមើលទេសភាពសួនបន្លែខៀវខ្ចីនេះដែរយើងក៏មានគំនិតខ្លះៗដើម្បីផ្ញើជូនបងប្អូនដែលមើលអញ្ចឹងណាហើយដោយសារតែសពថ្ងៃហ្នឹងមនុស្សយើងចាប់ផ្ដើមយកចិត្តទុកដាក់ពីសុខភាពកាន់តែខ្លាំងជាពិសេសរឿងស្នេហាដែលយើងទទួលទានរាល់ថ្ងៃបន្លែជាអាហារសំខាន់មួយប៉ុន្តែបើយើងញ៉ាំបន្លែដែលមានជាតិគីមីច្រើនពេកវាក៏អាចធ្វើឲ្យប៉ះពាល់ដល់សុខភាពដោយមិនដឹងខ្លួនអញ្ចឹងហើយការដាំបន្លែធម្មជាតិគ្មានជាតិគីមីវាគឺជាជម្រើសមួយល្អបំផុតសម្រាប់ខ្លួនឯងនិងគ្រួសារនិងសម្រាប់បងប្អូនអ្នកជិតខាងភូមិផងរបងជាមួយអញ្ចឹងណាការដាំបន្លែបែបធម្មជាតិបែបនេះវាមិនត្រឹមតែជាអាហារស្អាតនិងមានសុវត្ថិភាពប៉ុណ្ណោះទេតែវាថែមទាំងជួយឲ្យយើងនឹងបានហាត់ប្រាណដោយមិនចាំបាច់ទៅហាត់នៅក្លឹបផងដែរព្រឹកដោយព្រឹកព្រឹកយើងមិនចាំបាច់ទៅដើរឬរត់ត្រុកត្រុកជុំវិញសួនទេគ្រាន់តែស្រោចទឹកដកស្មៅឬជីកដីបន្តិចបន្តួចក៏បែកញើសខ្ចាយដូចដែលបានហាត់ប្រាណនៅក្នុងជីមយើងបងប្អូនខុសអីតែហាត់ប្រាណយកសិចភេទទេយើងហាត់ប្រាណនៅសួនបន្លែយើងបានស្ពៃភេទបងប្អូនស្ពៃភេទទុកញ៉ាំក្នុងឆ្នាំងស៊ុបការដាំបន្លែធម្មជាតិវាក៏ជួយធ្វើឲ្យយើងនឹងមានស្មារតីអត់ធ្មត់នឹងការទទួលខុសត្រូវផងដែរគ្រាប់ពូជមួយមិនអាចដោះឡើងភ្លាមភ្លាមដូចបើក Facebook ឃើញទេដូចជាគេឡាយលក់អីវ៉ាន់អីទេព្រោះអីគ្រាប់ពូជយើងត្រូវការពេលវេលាដើម្បីបណ្ដុះវាហ្នឹងណាវាត្រូវការការថែទាំពេលវេលានិងការស្រឡាញ់និងយកចិត្តទុកដាក់ពេលយើងមើលឃើញដើមបន្លែដុះលូតលាស់យើងក៏រៀនបានថាជោគជ័យក្នុងជីវិតក៏មិនមែនដុះលឿនដូចស្មៅដែរតែត្រូវការខិតខំនិងការអត់ធ្មត់ព្រោះអីជោគជ័យវាដូចជាបន្លែអញ្ចឹងវាដុះមិនតាន់ស្មៅទេបងប្អូនអើយរាល់ថ្ងៃនេះដាំម្យ៉ាងវិញទៀតអាការដាំបន្លែធម្មជាតិណាក៏ជួយសន្សំប្រាក់បានមួយចំនួនផងដែរមុននឹងទៅផ្សារចង់បានស្ពៃមួយកញ្ចប់តម្លៃឡើងដូចគេចង់លក់ដីតែបើយើងដាំខ្លួនឯងពេលចង់ញ៉ាំគ្រាន់តែដើរទៅកាន់ទៅកាច់ពីសួនមិនបាច់សួរថាបងបន្លែនេះស្រស់ទេលក់ថ្លៃហ្មងមានប្រើជាតិគីមីអត់ព្រោះយើងជាអ្នកដាំផ្ទាល់ស្រស់ជាងអ្នកលក់ទៅទៀតជាពិសេសការដាំបន្លែគ្មានជាតិគីមីក៏ជួយបង្កើនទម្លាប់ល្អដល់កូនចៅក្នុងគ្រួសារក្មេងៗនឹងរៀនស្គាល់ពីតម្លៃនៃការខិតខំការស្រឡាញ់ធម្មជាតិនិងការថែរក្សាសុខភាពកុំឲ្យកូនស្គាល់តែហ្គេមក្នុងទូរស័ព្ទដៃដល់ថ្នាក់ឃើញដើមត្រសក់ហើយសួរថាម៉ាក់ Wi-Fi password របស់ដើមនេះឈ្មោះអីចឹងហើយការដាំបន្លែធម្មជាតិគ្មានជាតិគីមីនេះវាគឺជារឿងល្អទាំងសុខភាពសេដ្ឋកិច្ចនិងផ្លូវចិត្តវាមិនត្រឹមតែផ្ដល់អាហារស្អាតទេប៉ុន្តែវាថែមទាំងបណ្ដុះគំនិតឲ្យយើងនឹងចេះអត់ធ្មត់ស្រឡាញ់ធម្មជាតិនិងរស់នៅដោយទំនួលខុសត្រូវព្រោះសុខភាពល្អមិនអាចទិញបាននៅតាមអនឡាញឡើយតែអាចចាប់ផ្ដើមពីសួនបន្លែតូចមួយនៅផ្ទះបាន OK សម្រាប់ថ្ងៃនេះដែរគឺមានតែប៉ុណ្ណឹងទេបងប្អូនផ្ញើជូនបងប្អូនស្ដាប់លេងទៅហើយចឹងហើយបើពេលទំនេរទំនេរគួរចំណាយពេលមកដាំបន្លែទាំងអស់គ្នាបងប្អូនបានទាំងហូបបានទាំងសុខភាពបាទ bye bye ជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយទៀត។